សហគមន៍អឺរ៉ុបមានរង្វង់ស្នាមប្រេះឆាខ្លះនៅក្នុងរង្វង់សមាជិករបស់ខ្លួនដែលស្នាមប្រេះស្រាមនេះកំពុងតែបង្ហាញនៅសុបិនអាក្រក់សម្រាប់សាមគ្គីភាពរបស់ខ្លួនឯងក្នុងសហគមន៍អឺរ៉ុបប្រទេសហុងគ្រីដែលជាសមាជិករបស់សហគមន៍អឺរ៉ុបគឺជាប្រទេសដែលដឹកនាំដោយមេដឹកនាំស្ដាំនិយមលោក Victor Orbán ដែលមានទំនោរមិនស្របជាមួយនឹងសហគមន៍អឺរ៉ុបលើបញ្ហាអន្តោប្រវេសន៍ឬការដាក់ទណ្ឌកម្មលើរុស្ស៊ីនោះឡើយចាប់តាំងពីមានការចាប់ផ្ដើមសង្គ្រាមក្នុងប្រទេសអ៊ុយក្រែននោះមកមេដឹកនាំប្រទេសហុងគ្រីបានរិះគន់ចំពោះការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរុស្ស៊ីហើយហុងគ្រីបានសម្រេចជ្រើសរើសផ្លូវប្រឆាំងនឹងអ្វីដែលសហគមន៍អឺរ៉ុបបានធ្វើជាមួយនឹងការពង្រឹងចំណងទំនាក់ទំនងរបស់ខ្លួននឹងរដ្ឋាភិបាលមូស្គូក្នុងខែសីហាកន្លងមកនេះប្រទេសហុងគ្រីបានសម្រេចការបន្តធ្វើម៉ាស៊ីនរ៉ាក់ទ័រដើរដោយថាមពលនុយក្លេអ៊ែរចំនួន2កសាងដោយក្រុមហ៊ុនថាមពលនុយក្លេអ៊ែររ៉ូសាថមរបស់ប្រទេសរុស្ស៊ីបណ្ដាប្រទេសជាមិត្តភក្តិរបស់ហុងគ្រីនៅក្នុងសហគមន៍អឺរ៉ុបបានសម្ដែងការខឹងសម្បាចំពោះជំហររបស់ហុងគ្រីដែលគេចោទថាបានកាន់ជើងរុស្ស៊ីនិងពួកគេបានសម្ដែងក្តីសង្ស័យខ្វល់ខ្វាយចំពោះហុងគ្រីនិងពួកគេបានជាចោទហុងគ្រីលើបញ្ហាដំណើរការថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនិងអំពើពុករលួយកាលពីថ្ងៃប្រហោះទី15កញ្ញាឆ្នាំ2022សភាអឺរ៉ុបបានធ្វើការបោះឆ្នោតនិងប្រកាសថាហុងគ្រីគឺជាប្រទេសដែលមិនបានអនុវត្តនៅដំណើរការលទ្ធិប្រជាធិបតេយ្យឡើយក្រុមសភាអឺរ៉ុបនៅបានស្នើឲ្យសហគមន៍អឺរ៉ុបបញ្ឈប់ការផ្ដល់ថវិកាចំនួន7,500លានដុល្លារដល់ប្រទេសហុងគ្រីថែមទៀតទង្វើរបស់សហគមន៍អឺរ៉ុបដាក់ទៅលើហុងគ្រីនេះបានទន្ទឹមនឹងសេដ្ឋកិច្ចនៃប្រទេសអឺរ៉ុបភាគច្រើនដែលក្នុងនោះរួមមានទាំងប្រទេសហុងគ្រីផងដែរកំពុងប្រឈមនឹងភាពលំបាកដោយសារតែការដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរុស្ស៊ីនោះបានធ្វើឲ្យពលរដ្ឋអឺរ៉ុបខ្លួនឯងនោះទៅវិញទេដែលរងនឹងវិបត្តិនៃអតិផរណាទំនិញដែលកាន់តែកើនខ្ពស់ឡើងជាលំដាប់មូលហេតុដែលលើកឡើងដោយសហគមន៍អឺរ៉ុបចំពោះការចោទថាដំណើរការលទ្ធិប្រជាធិបតេយ្យហុងគ្រីបានដើរថយក្រោយនឹងលទ្ធភាពនៃការខ្វះចំណាត់ការគ្រប់គ្រងថវិកានេះត្រូវបានប្រធានគណៈកម្មការគ្រប់គ្រងថវិកាអឺរ៉ុបលោក Hohan Han បានថ្លែងថាគឺដោយសារហុងគ្រីបំពាននឹងនីតិវិធីច្បាប់ដែលអនុញ្ញាតលើការប្រើប្រាស់និងចំណាត់ការគ្រប់គ្រងថវិការបស់សហគមន៍អឺរ៉ុបលោក Hohan Han បានថ្លែងថាគេមិនអាចសន្មត់ថាថវិការបស់សហគមន៍អឺរ៉ុបនឹងត្រូវបានការការពារបានល្អនោះឡើយតាមពិតទណ្ឌកម្មសេដ្ឋកិច្ចដាក់ទៅលើប្រទេសហុងគ្រីនេះត្រូវគេរាយការណ៍ថាបានស្នើនឹងដាក់ចេញដោយសហគមន៍អឺរ៉ុបប្រមាណ2ឆ្នាំមកហើយដើម្បីទប់ស្កាត់ប្រទេសប៉ូឡូនិងហុងគ្រីដែលគេចោទថាបានពន្យារពេលជាមួយនឹងសមាជិកសហគមន៍អឺរ៉ុបទាំង27ប្រទេសលើបញ្ហាអន្តោប្រវេសន៍សិទ្ធិជនជាតិភាគតិចនិងបញ្ហាមួយចំនួនទៀតគណៈដែលការបាត់បង់ការទទួលថវិកាពីសហគមន៍អឺរ៉ុបដែលជាទម្ងន់នៃការវាយប្រហារដ៏ខ្លាំងដាក់មកលើរដ្ឋាភិបាលហុងគ្រីលោក Victor Orbán នោះប្រទេសហុងគ្រីមិនបានចុះញោមនឹងទទួលស្គាល់នោះទេក្នុងពេលថ្លែងដែលមានការគៀបសង្កត់របស់សហគមន៍អឺរ៉ុបលើបញ្ហាចោតប្រកាន់ពុករលួយនោះលោក Victor Orbán បានស្នើឲ្យមានការបង្កើតភ្នាក់ងារថ្មីប្រឆាំងអំពើពុករលួយរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍន៍ហុងគ្រីទទួលបន្ទុកការចរចានេះជាមួយនឹងសហគមន៍អឺរ៉ុបបានថ្លែងថាប្រទេសហុងគ្រីនឹងបដិញ្ញាបំពេញសេចក្តីត្រូវការ17ចំណុចដែលស្នើដោយគណៈកម្មការអឺរ៉ុបលោកបានថ្លែងប្រាប់ក្នុងសន្និសីទកាសែតថាហុងគ្រីមិនបានធ្វើអ្វីដែលបំភាន់គណៈកម្មការអឺរ៉ុបនោះទេលោកថាហុងគ្រីបដិញ្ញានឹងអនុវត្តនូវចំណុចស្នើរបស់គណៈកម្មការអឺរ៉ុបទាំងនោះឲ្យបានដើម្បីកុំឲ្យហុងគ្រីនឹងប្រឈមការបាត់បង់ថវិកាទាំងឡាយនោះ
ទោះជាយ៉ាងណាក៏ដោយទំនាក់ទំនងរវាងហុងគ្រីនិងរុស្ស៊ីត្រូវគេរាយការណ៍ថានៅតែមានភាពខ្លាំងក្លាបើទោះបីជាមានការដាក់ទណ្ឌកម្មរារាំងថាវិការសេចក្តីរាយការណ៍បានឲ្យដឹងថាមេដឹកនាំហុងគ្រីមានគម្រោងរបស់ខ្លួនចង់បិទគតុបនូវការពង្រីកការដាក់ទណ្ឌកម្មរបស់សហគមន៍អឺរ៉ុបលើរុស្ស៊ីថែមទៀតបណ្ដាញ website របស់ dailynewshungary.com បានរាយការណ៍ថាយោងតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហុងគ្រីវីកតអ័របិនសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនអាចមានរហូតដល់ឆ្នាំ2030និងនៅពេលនោះលោកថាអ៊ុយក្រែននឹងត្រូវបាត់បង់ទឹកដី 1/3 ឬប្រមាណពាក់កណ្ដាលរបស់ខ្លួនថែមទៀតសេក្រារីការដដាលបាននិយាយបន្តថាលោកវីកតអ័របិនបានជឿជាក់ថាសង្គ្រាមនឹងកើតមានតែនៅក្នុងស្រុកប៉ុន្តែលោកបន្ថែមថានៅពេលដែលក្រុមប្រទេសលោកខាងលិចបានលូកដៃជ្រៀតចូលវានឹងធ្វើឲ្យសង្គ្រាមនឹងរាលដាលពិភពលោកលោកបានបញ្ជាក់ថាប៉ុន្តែនៅពេលនេះហុងគ្រីកំពុងតែបាញ់ជើងខ្លួនឯងឲ្យរបួសនៅក្នុងទ្វីបអឺរ៉ុបដោយសារតែការដាក់ទណ្ឌកម្មនោះទៅវិញលោកវីតាអ័របិនត្រូវគេរាយការណ៍ថាលោកថែមទាំងបានបញ្ចេញនូវទស្សនៈចង់ចាក់ចេញពីសហគមន៍អឺរ៉ុបថែមទៀតនៅក្នុងឆ្នាំ2030ភាពបែកបាក់គ្នាម្ដងបន្តិចម្ដងបន្តិចក្នុងចំកោមប្រទេសសហគមន៍អឺរ៉ុបនេះមិនមែនបង្ហាញឡើងត្រឹមតែប្រទេសហុងគ្រីប៉ុណ្ណោះទេនាពេលនេះពលរដ្ឋតាមបណ្ដាប្រទេសមួយចំនួនដែលផ្ទុះកំហឹងនឹងចំណាត់ការរបស់រដ្ឋាភិបាលខ្លួនឯងដោយសារតែធ្វើឲ្យមានអនុភាពសេដ្ឋកិច្ចនិងវិបត្តិទំនិញឡើងថ្លៃដូចជាប្រេងនិងឧស្ម័ននេះជាដើមក៏កំពុងតែបង្កភាពរំជើបរំជួលក្នុងទ្វីបអឺរ៉ុបផងដែរជាពិសេសក្នុងស្ថានភាពដែលរដូវរងាកាន់តែខិតជិតមកដល់ប្រទេសជាច្រើនលើពិភពលោកកំពុងរង់ចាំមើលថាតើសាមគ្គីភាពរបស់សហគមន៍អឺរ៉ុបជាមួយនឹងការបន្តដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរុស្ស៊ីនោះនឹងមានអ្វីកើតឡើងបន្ថែមទៀតពាក់ព័ន្ធនឹងសង្គ្រាមនៅភាគខាងកើតប្រទេសអ៊ុយក្រែននៅវិញគណៈដឹកនាំកម្លាំងអ៊ុយក្រែនបាននឹងកំពុងធ្វើការវាយសម្រុកដណ្ដើមយកតំបន់ភាគខាងកើតរបស់ខ្លួននោះមកវិញប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានប្រមានទៅសត្រូវរបស់ខ្លួនថាត្រូវវិលត្រឡប់ទៅទឹកដីរុស្ស៊ីវិញឬបើពុំដូច្នោះទេត្រូវចុះចាញ់សម្ដីប្រមាននេះបានធ្វើឡើងកាលពីថ្ងៃច័ន្ទគណៈដែលកម្លាំងទាហានអ៊ុយក្រែនបានចូលគ្រប់គ្រងនៅតំបន់ខាគីវនិងទន្ទឹមដែលលោក Zelensky បានថ្លែងប្រាជ្ញាថានឹងពំអោយមានភាពធ្លោះធ្លោយនៅក្នុងការវាយប្រយុទ្ធដើម្បីយកទឹកដីរបស់ខ្លួនពីរុស្ស៊ីវិញនោះឡើយ Ввів сьогодні нове засідання ставки Верховного головнокомандувача លោក Zelensky បានថ្លែងកាលពីថ្ងៃច័ន្ទថានៅថ្ងៃនេះលោកបានជួបសារជាថ្មីជាមួយនឹងអគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនដែលលោកបានទទួលដំណឹងសំខាន់ថាកងកម្លាំងអ៊ុយក្រែនបានគ្រប់គ្រងនិងធ្វើឲ្យមានស្ថិរភាពក្នុងតំបន់ខាគីវលោក Zelensky និយាយថាសត្រូវមានការភ័យស្លន់ស្លោលោកបានប្រមានប្រាប់ទាហានរុស្ស៊ីជាមួយការដាក់លក្ខខណ្ឌ2ត្រូវចាក់ចាញ់ពីទឹកដីអ៊ុយក្រែនបើពុំដូច្នោះទេត្រូវទម្លាក់អាវុធចុះចាញ់លោកបន្តថាចំណែកអ្នកខុបខិតជាមួយទាហានរុស្ស៊ីក៏ប្រឈមនឹងជម្រើសទាំងពីរនោះដែរប៉ុន្តែលោកថាវាមិនច្បាស់លាស់ទេដែលថារុស្ស៊ីនឹងឲ្យពួកគេទាំងនោះរត់ចូលទៅជ្រកក្នុងទឹកដីរុស្ស៊ីនោះបើទោះបីជាពួកគេមានលិខិតឆ្លងដែនរបស់រុស្ស៊ីនោះក៏ដោយលោក Zelensky ថ្លែងថាអ្នកខុបខិតទាំងនោះនឹងត្រូវយកទៅកាត់ទោសយោងទៅតាមច្បាប់របស់ប្រទេសអ៊ុយក្រែនសេចក្តីរាយការណ៍ពីសមរភូមិបានឲ្យដឹងថាកងកម្លាំងអ៊ុយក្រែនបានដណ្ដើមភូមិមួយក្បែរក្រុង Lysychansk ដែលការដណ្ដើមបាននេះគឺជាការបង្ហាញថារុស្ស៊ីកំពុងចាប់ផ្ដើមបាត់បង់ទឹកដីលូហានស្មុកវិញបន្ទាប់ពីបានចូលគ្រប់គ្រងបាន 100% រួចមកហើយកន្លងមកនេះ